ជួយបានអង្គហ្នឹងហើយចាណែជួយជួយបោជួយអីមកហើយឲ្យលោកគ្រូគាត់មានប្រសាសន៍ម្ដងចាណែចាំញុំញីណែញ៉ៃចាបាទសូមក្រុមរិសូបាទខ្ញុំឈ្មោះភួនគឺដែលរស់នៅក្នុងភូមិសំពណ៌ខុំទៅស្ដង់ស្រុកសាងខាត់ព្រៃវែងនឹងខ្ញុំមកហ្នឹងគឺគោមឡងទី1ខ្ញុំគោមឡងទី1គឺស្នំសុំសនំពដល់លោកអភិបាលខេត្តដែលគាត់ដែលខ្ញុំមកដាក់ពាក្យនៅដាក់ញត្តិនៅនឹងរយៈពេល3ខែហ្នឹងសូមសនំពដល់គាត់ដល់គាត់ជួយបំលឿនពីបញ្ហាដែលថាដំណោះដីឃ្លីពីគម្រោងភូមិមរតកហ្នឹងបាទបងប្អូនអញ្ចឹងសូមឲ្យលោកជួយមានជាយោបល់ដើម្បីឲ្យពួកខ្ញុំដែលរងគ្រោះហ្នឹងអត់ទៅសូមសនំពឲ្យលោកអភិបាលខេត្តគាត់ជួយជាយោបល់មកឲ្យខ្ញុំអ្នករងគ្រោះហ្នឹងមកផងបើសិនជាដោះស្រាយបានមិនបានអីជួយប្រាប់ជាតំណែងឬមួយក៏ជាសារមួយតាមរយៈបងរតនាអីចឹងទៅបើសិនជាពួកខ្ញុំមិនបានដឹងលឺអីចឹងអញ្ចឹងខ្ញុំសំណពរប៉ុណ្ណឹងហើយបើសិនជាគាត់ដោះស្រាយបានបានអីគាត់ប្រាប់ចឹងទៅហើយបើសិនជាគាត់ដោះស្រាយបានគាត់ប្រាប់ថាបានបើថាមិនបានខ្ញុំសំណពរបើសិនមិនបានគឺខ្ញុំសុំធ្វើការនឹងបន្តទៅទៀតទៅមុខទៀតនឹងសុំមានប្រសាសន៍តែប៉ុណ្ណឹងទេបងបាទអរគុណចឹងខ្ញុំទឹកប្រាក់ជាមួយក្រុមហ៊ុនបងខ្ញុំមកតាមប្រមាណបាទខ្ញុំមកដី2ប្លង់ពីអ្នកបងខ្ញុំ4ប្លង់អញ្ចឹងអស់10,000 ដុល្លារទេដីហ្នឹងគឺប្រម៉ូសិនទេដែលខ្ញុំទិញហ្នឹងតែគាត់អត់មានដំណោះស្រាយឲ្យខ្ញុំទេខាងគម្រោងភូមិមរតកហ្នឹងគាត់ពជាពេលគាត់ថាចាំតិចបងចាំតិចបងរយៈពេល3ខែធ្វើប្លង់ឲ្យបានតែឥឡូវអត់បាន3ខែទេលើសពី3ខែឡើង3ឆ្នាំហើយ3ឆ្នាំចូល4ឆ្នាំឆ្នាំនេះហើយគាត់អត់មានដំណោះស្រាយធ្វើប្លង់ឲ្យខ្ញុំបានទេអញ្ចឹងការតិចសន្យាដែលក្នុងក្តាស់ក្នុងត្រាខ្ញុំមាននៅនេះរយៈពេល3ខែគាត់រៀបចំប្លង់ឲ្យខ្ញុំតែឥឡូវអត់បានទេប្លង់ហ្នឹងគឺ3ឆ្នាំជាងហើយអញ្ចឹងខ្ញុំមិនអស់ចិត្តពីបញ្ហាហ្នឹងខ្ញុំមិនទាន់ដាក់ពាក្យប្តឹងទេខ្ញុំសូមឲ្យសាលាខេត្តគាត់ជួយហើយនឹងឲ្យខាងរដ្ឋាភិបាលគាត់ជួយពលឹមនៃការដំណោះស្រាយឲ្យពួកខ្ញុំទាំងអស់គ្នានឹងផងបាទសូមអរគុណបងសូមសួរតែយោបងចង់និយាយថាតើការសន្យារបស់ក្រុមហ៊ុនដីឡូមរតកនោះដែលសន្យាជាមួយនឹងបងប្អូនជាបរិវត្តដែលតែដីឡូរបស់គាត់នោះតាំងពីឆ្នាំប្រហែលដែរគាត់សន្យាថារយៈពេលប្រហែលបាទបងគាត់សន្យាថា3ខែនឹងចេញប្លង់បានហើយដល់ពេលអញ្ចឹងបងប្អូនគាត់ចេះតែបាក់ទឹកដាក់ផ្លោកមកទាំងដីទាំងធ្លីទាំងផ្ទះហ្នឹងគាត់ថាតែ3ខែដែរចេញប្លង់បានតាំងពីឆ្នាំ2000មកដែរបងឆ្នាំ2021ឆ្នាំ2021បាទបងតែឥឡូវនេះរហូតដល់ឆ្នាំ2021ហើយបងបាទ2024ហើយបាទតើបងរងឯងខុសបញ្ហាឬបាក់អីខ្លះនៅក្នុងការបងទិញដីហើយបាត់ដីហ្នឹងបាទបាទខ្ញុំបញ្ហាលំបាកហ្នឹងក្រុមគ្រួសារខ្ញុំពេលដែរខ្ញុំទិញដីមកគឺក្រុមគ្រួសារទី1រុំខ្ញុំវាអស់ទៅពេលដែរខ្ញុំទិញដីទិញព្រីហ្នឹងគឺពិបាកពីបញ្ហានៃការបង់ធនាគារទី1ទី2ខ្ញុំទៅរកអីអត់បានតែសប្តាហ៍ថ្ងៃហ្នឹងគឺខ្ញុំពិបាកណាស់អញ្ចឹងសូមឲ្យខាងសាលាខេត្តខាងវិជ្ជការរដ្ឋាភិបាលនឹងគាត់ជួយដល់ពួកខ្ញុំផងបើសិនជាគាត់ជួយមិនបានបានឲ្យខ្ញុំមានតែលើកលៀមដៃ10ទោះបីយ៉ាងណាឲ្យគាត់ជួយពួកខ្ញុំតរតែបានតែមិនដំណោះស្រាយនឹងព្រោះអីខាងការងារហ្នឹងគឺរីករដ្ឋាភិបាលគេដាក់ជាឲ្យចាញ់មកធ្វើការទាំងអស់គ្នាអញ្ចឹងសូមអរគុណបាទសូមអរគុណបាទបងប្អូនប្រិមត្តតស្រីកជនជាទីគោរពបាទនាងខ្ញុំឈ្មោះជុំមករារស់នៅភូមិកទូតប្រောင်းឃុំគោព្រីងស្រុកស្វាយជ្រុងខេត្តស្វាយរៀងខ្ញុំទិញដីឡូចំនួន3ប្លង់ខ្ញុំទិញឆ្នាំ2022
4ឧសភាតែដោយក្រុមហ៊ុនសន្យាថា2022ខែ10ខែ11នឹងចេញប្លង់ឲ្យខ្ញុំក៏ប៉ុន្តែក្រុមហ៊ុនអត់បានសន្យាហើយតែអត់ដូចមុនគេនិយាយថាខែ10ខែ11គេចេញប្លង់ឲ្យខ្ញុំក៏ប៉ុន្តែគេក៏ហៅខ្ញុំដល់ខ្ញុំទៅខែ11គេថាចាំប្លង់ជា100ឡាបមួយឆ្នាំក្រោយទៀតអត់បានប្លង់ខែ11នៅឆ្នាំ2000ហ្នឹងចា2022 2022ចា2022ហ្នឹងខ្ញុំឥឡូវដល់ឆ្នាំ2024ហើយអត់ដឹងប្លង់នៅណាអត់ដឹងដីនៅណាទៀតពេលខ្ញុំទិញដីនេះចង់លុយធនាគារអត់មានលុយខ្លួនឯងទេលុយកើតចៅហើយវាយូរឆ្នាំហើយទៅការបង់ធនាគារហ្នឹងគ្រប់គ្រាន់អត់បងមើលទៅជួយជុំរាល់ថ្ងៃរាល់ថ្ងៃពិបាកណាស់រលុយរមទាន់ទេបងលក់ស្រូវលក់អង្ករលក់គោលក់ជ្រូកអស់ហើយអត់មានទេយកលុយទៅបង់ធនាគារហើយទិញដីអត់មានទិញប្រាក់គេទេចង់លុយធនាគារអស់15,000ទិញឲ្យលុយគ្រប់បងចាឲ្យលុយគ្រប់ចំនួនគ្រប់លុយ15,000ឥឡូវខ្ញុំសុំសំណូមពរឲ្យត្រាក់ខេតជួយពលឺឲ្យកូនចៅបើដោះស្រាយបានប្រាប់ថាបានបើអត់បានប្រាប់កូនចៅថាអត់បានទៅកុំនៅយូរអញ្ចឹងខ្ញុំសុំវោឲ្យខ្ញុំសុំវោដល់សម្ដេចដៃចូលពុកនិងសម្ដេចប៊ុនណីម៉ែព្រមទាំងសម្ដេចប្តីហ៊ុនម៉ាណែតសូមជួយកូនចៅផងកូនចៅជាជនរងគ្រោះទិញដីឡូអត់មានបានដីទេយកលុយធនាគារយកទិញដីឲ្យលុយកើតចៅហើយលុយមិនត្រឹមកើតកូនកើតចៅឥឡូវសូមលោកជួយកូនចៅបាទហើយព្រមទាំងត្រាក់ខេតជួយកូនចៅផងព្រោះកូនចៅជាជនរងគ្រោះនេះសូមជួយពលឿនឲ្យបានលឿនមកពីព្រោះនាងខ្ញុំនិងប្រជាពលរដ្ឋទាំងអស់គ្នាសិតតែចង់ធនាគារហើយសូមឲ្យលឿនបន្តិចដើម្បីឲ្យកូនចៅចាយើងទៅជួបឥឡូវបងប្អូនយើងផ្សេងទៀតចាចាទៅនឹងឲ្យតាមកជួបបងប្អូនយើងផ្សេងទៀតបាទបងប្អូនប្រិមត្តតសនខ្ញុំជាទីក្រុមចំណាប់ពីនេះដែរគឺក្រុមការងារសាព័រមានក្តាមក្រហមក៏ដូចជា KH ផ្លាញូហើយនឹងក្រុមការងារបងប្អូនផ្សេងៗទៀតកំពុងតែនៅមុខសាលាខេត្តដូចនេះគឺជាការដឹងហើយទទួលរបស់បងប្អូនជាប្រវត្តិដែលចាញ់បោកនឹងក្រុមហ៊ុនដីឡូមរតកដែលជាការសន្យាថាគឺទិញដីឡូបង់រំលោះឬក៏ទិញដាច់សន្យាថាគឺធ្វើប្លង់រយៈពេលចំនួន3ខែក៏ប៉ុន្តែឥឡូវនេះគឺរយៈពេលចំនួន3ឆ្នាំជាងទៅហើយតើការចេញប្លង់នេះគឺមិនទាន់បានចេញបានឲ្យពួកគាត់ទេបាទនេះជាការលើកឡើងរបស់បងប្អូនប្រជាពលរដ្ឋដែលជាពិសេសអ៊ំស្រីបំមិននេះគាត់បានលើកឡើងថាគឺគាត់បានទិញដើម្បីបង់ដាច់ហើយក៏ប៉ុន្តែការសន្យាគឺតែ3ខែទេក៏ប៉ុន្តែឥឡូវនេះគឺឡើងដល់តែ3ឆ្នាំហើយគាត់បាទនេះគឺការដង្ហែរបស់បងប្អូនជាប្រវត្តិទទួលសូមឲ្យអភិបាលខេត្តបាទឬក៏សម្ដេច